យន្តឋានអរឿនសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសូមជម្រាបថាខាងយន្តឋានអរឿនខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និងរៀនស៊ីនបាទផ្នែកអង្គុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាព្រេកកោណសញ្ញា Check សញ្ញា ABS អង្គុយឲ្យទៀនបាល់ភ្លើងបាទយើងមានទទួលធ្វើនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រើហ្គាសផ្សេងឬស្ដេច BM ហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ Hybrid សម្រាប់ Toyota លេខទីតែម្យ៉ាងគត់បាទហើយចំពោះលេខទូរស័ព្ទយន្តដ្ឋានអរឿនមាន3ប្រព័ន្ធបាទមានលេខ010 011និង092បាទលេខដូចគ្នាគឺ380047បាទហើយយានដ្ឋានអរឿនមានទីតាំងនៅផ្ទះលេខ8E0 ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទ